and we use the mask and then the emergency and here open then yeah to come back open up yeah from zoom selaku sendek kan asna dari zoom saya mirok di ini karena kau dia cakap cakap dia. សប្បាយរីករាយចំពោះជោគជ័យក្នុងការជួបពិភាក្សាWee!
สอบที่นี่ที่สุดเลยที่สอบสอบI'm going to go to the next one.
ដោយសារមនុស្សចេតនាស្រឡាញ់ណិតហើយនឹករលឹកដែលបងប្អូនយើងទាំងអស់គ្នាទូបីថាដោយសារសម្ដេចប្រធានបកនឹងជានាយករដ្ឋមន្ត្រីក៏មានការពុវិញ្ញាណដែរបងប្អូនយើងទាំងអស់គ្នានៅក្នុងក្រៅប្រទេសនេះគឺខ្ញុំជឿជាក់ថាប្រកបជាតាមដានព័ត៌មានពីក្នុងប្រទេសយើងជានិច្ចព្រោះឥឡូវវាទំនើបវាងាយស្រួលណាស់ក្នុងការទទួលបាននូវព័ត៌មានការព្រៀបព្រួលរបស់ប្រទេសជាតិយើងហើយយើងក៏បានដឹងថាសម្ដេចអគ្គមហាសេនាបតីនាយកហ៊ុនសែនជាប្រធានគណបក្សនិងជានាយករដ្ឋមន្ត្រីគាត់ព្រឹលត្រឡប់មកទីវិញគឺថាទោះបីហត់ទៅយ៉ាងណាក៏ដោយបដល់ភ្លៀងគឺត្រូវតែជួបនឹងមន្ត្រីរាជការហើយមានកម្មវិធីកម្មវិធីដូចជាក្នុងឱកាសយើងដឹងថ្ងៃនេះគាត់ធ្វើបាននៃទេឡាវជាបន្តក៏មកប្រតិបត្តិការជាមួយគណៈដែលបានគាត់គួរយល់ឲ្យជំនួសគាត់ជាណាគាត់ដើម្បីជួយបងប្អូនយើងខ្ញុំឆ្លងមកជាមួយគាត់ប្រឡងគាត់ក៏បានគួរឲ្យគេជួបនឹងនិស្សិតនៅឡាវគឺទៅជួបការជួបនឹងអាតូបាទមកដែលជាឱកាសអាយអំរងក៏តែទៅជួបគ្នាឲ្យបានដល់គ្នាស៊ីនៅប្រទេសជាតិយើងដូចជាថ្ងៃនេះខ្ញុំបងប្អូនជនជាតិរបស់យើងដែលមកក្នុងនាមជាសក្តីដែលមកក្នុងនាមជាកកដីជាអ្នកជំនុំដែរសតតាគៀងកិច្ចការរបស់ប្រទេសជាតិកិច្ចសហប្រតិបត្តិការរបស់រាជរដ្ឋាភិបាលរបស់យើងទាំងពីរដែលយើងកិច្ចសហប្រតិបត្តិការនេះដែលយើងក៏ដូចជាទីលោកគ្រូការធ្វើការងារក៏ជាឱកាសទីដើម្បីជម្រាបជូនអំពីអ្វីដែលជាព្រឹត្តិការណ៍ក្នុងរបបប្រជាធិបតេយ្យសេរីភូមិបាទរបស់យើងតាមការបោះឆ្នោតក្នុងឆ្នាំ2013ក្រោយបោះឆ្នោតដែលមានបញ្ហាឯកឡាយើងក្នុងនាមជាខ្មែរក្នុងនាមជាយុវជនយើងជួបនឹងបញ្ហាទាំងអស់នោះតើយើងចង់ទេមានណាចង់ទេព្រោះយើងមុនឆ្នាំ1993យើងតាំងពីឆ្នាំ1990ថ្ងៃយើងតាមដានព័ត៌មានក្នុងពិភពលោកយើងមាននឹកឃើញដល់នានាដែលជួបនៅសង្គ្រាមមានលំបាកយ៉ាងណាយើងដឹងដល់ថាកិច្ចការវាលំបាកណាស់ហើយឆ្លងកាត់សង្គ្រាមវិយ៉ាងណាហើយគ្រូបាលីគ្រូសាស្ត្រតំណងជួយរំលឹកអំពីថ្ងៃ2ធ្នូចឹងកន្លងហើយយើងនៅក្នុងប្រទេសយើងបានប្ររពធ្វើពិធីខួប2ធ្នូកំណើតគណៈសិស្សនិស្សិតដល់ឆ្នាំដឹកនាំរបស់យើងយុទ្ធនាការជីវិតក្នុងនោះខ្ញុំទាញអារម្មណ៍បងប្អូនឲ្យនឹកឡើងទៅពលិកម្មដ៏ធំធេងរបស់ថ្នាក់ដឹកនាំពិសេសត្រង់នោះដែរឯកទៅលើដំណាច់ហ៊ុនសែននៅពេលនោះសម្ដេចហ៊ុនសែនលោកតែងតែប្រាប់ពាក្យថាយកជីវិតធ្វើជាដាប់ទុនធ្វើជាដាប់ទុនគេថាយកជីវិតដាក់ទៅជីវិតដល់ច្បងមកគឺថាអត់យកអីទៅពេលបើយើងក៏ការបន្តវិញក្នុងកិច្ចការប្រទេសជាតិទៅអនាគតគាត់ក្តាមមកថា
បើសិនជាអ្នកប្រឆាំងហើយគេគ្រប់គ្រងយើងទៅវាឆប់ឡែកតែនឹងពាក្យហ្នឹងគាត់ខ្ញុំធ្វើជាជួចចិត្តតែពាក្យ